រឿងនោះមានសេចក្តីអំណាលថាអំឡុងជាយូរឆ្នាំកន្លងផុតទៅហើយនៅប្រទេសកម្ពុជាមានស្ដេចក្រាញ់មួយព្រះអង្គជាព្រះអនុរាជបានយាងជ្រើសរើសរកទីកន្លែងសាងឧឈាននិងព្រះរាជដំណាក់ដើម្បីទុកជាទីកំសាន្តលំហែព្រះចិន្ដាក្នុងគ្រាដែលទ្រង់អបសុខព្រះទ័យម្ដងម្ដងព្រះអង្គបានយាងមួយអន្លើដោយពពួកសេនាមាត្រមុខមន្ត្រីសឹងតែសពទីនៅក្នុងអាណាខេត្តដែលនៅក្នុងបន្ទុកព្រះអង្គត្រួតត្រាថ្ងៃមួយក្បួនដង្ហែស្ដេចក្រាញ់បានមកដល់ព្រែកមួយនៅជាប់នឹងដងទន្លេធំដែលសពថ្ងៃទីក្រុងកំពង់ចាមហើយដែលពេលនោះមានបណ្ដាជនជាច្រើនកំពុងរករបរចិញ្ចឹមជីវិតដែលធ្វើធ្នោះព្រោះសម្រាប់ចាប់ត្រីក្នុងព្រែកនោះព្រះអង្គទ្រង់ត្រាស់បង្គាប់ដល់កងយោធាឲ្យបោះជំរំសង់ព្រះពន្លាយនៅទីបមាត់ព្រែកនោះដោយទីនោះមានខ្យល់អាកាសល្អព្រមទាំងវិចិត្រទៅដោយធម្មជាតិគួរជាទីរីករាយផងព្រះអនុរាជទ្រង់ឆ្លៀតព្រះនេត្រធិរាដែលអបសុគន្ធរស់សពសាយដោយមានស្រីស្នំក្រមការគាល់ថ្វាយត្រៀបត្រាវិលីនោះនាងពៅដែលជាម្ចាស់ធ្នោះក្នុងព្រែកនោះបានដឹងថាព្រះអនុរាជយាងមកបោះព្រំព្រះពន្លាជ័យនៅក្បែរកន្លែងខ្លួនដូច្នេះក៏មនីមនីចាត់ចែងអស់ពួកបាវប្រាវឲ្យរៀបចំព្រះក្រយាស្ងោយព្រមទាំងវត្ថុដ៏ប្រណិតផ្សេងៗនិងនាំយកទៅថ្វាយព្រះអង្គរៀបចំជាស្រេចនារីនោះក៏ប្រោះព្រំអស់រូបរាងកាយឲ្យក្រអូបទៅដោយក្លិនក្លំច័ន្ទហើយស្លៀកពាក់យ៉ាងសមរម្យដើរល្វិតល្វន់ពីមុខពួកស្រីបំរើដៃនាងត្រនៅពីនគ្រឿងព្រះស្រីយោយោលគេឃើញពន្លឺខ្សែដៃមានមាសពេជ្ររំលេចពណ៌ផ្លេកផ្លេកដេញរស្មីព្រះអាទិត្យម្ដងម្ដងលុះទៅដល់ហើយនាងពៅព្រមទាំងពពួកស្រីបំរើក៏អោនក្បាលក្រាបវន្ទាព្រះចេស្តាដែលពូលពាក្យក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោះខ្ញុំម្ចាស់ទើបនឹងបានដឹងថាព្រះអង្គយាងមកក្រសាលប្រកាសនៅទីនេះទើបខ្ញុំម្ចាស់រៀបអស់គ្រឿងដង្វាយទាំងនេះមកថ្វាយព្រះអង្គសូមព្រះអង្គព្រះរាជានុញ្ញាតដោយអនុគ្រោះព្រះរាជាត្រាស់តបថានាងខ្ញុំរីករាយណាស់ដែលមានចិត្តស្មោះត្រង់នឹងខ្ញុំយ៉ាងនេះខ្ញុំអនុញ្ញាតឲ្យនាងលើកគ្រឿងដង្វាយទាំងនោះមកចោះកាលបើឮព្រះរាជាអនុញ្ញាតយ៉ាងនេះហើយនាងពៅក៏លើកអស់គ្រឿងបណ្ដាការទាំងនោះមកដាក់ចំពោះភក្ត្រព្រះអនុរាជហើយឱនក្បាលក្រាបបង្គំម្ដងទៀតដោយវាចាថាខ្ញុំម្ចាស់សូមក្រាបបង្គំលាព្រះរាជាទ្រង់ញញឹមហើយត្រាស់តបវិញថាទៅចុះនាងតែចូលនាងឧស្សាហ៍មកលេងទីនេះឲ្យញឹកញាប់ណោះនាងទទួលថាពរម្ចាស់ហើយនាងក្រមុំព្រមទាំងស្រីបំរើក៏វាថយលុះត្រាផុតពីព្រះទ័យកំនាល់មកទើបតម្រង់ទៅកាន់លំនៅអាត្មាតែរៀងខ្លួនទៅក្រោយដែលនាងក្រមុំនោះលាចាកផុតទៅព្រះអនុរាជទ្រង់សោយព្រះក្រយាស្ងោយដោយព្រះទ័យរីករាយពន់ពេកព្រះអង្គទ្រង់ស្ងើចព្រះចិន្ដានិងរូបឆោមលំពណ៌របស់កញ្ញាពៅដែលល្អស័ក្តិសមឥតខ្ចោះនិងរកនារីណាដែលតាំងពីព្រះអង្គបានយល់មកប្រៀបឲ្យស្មើពុំបានឡើយដែលសារធ្នោះព្រះកាមតិបបានតម្រង់បាញ់កូនសមកចំដួងហរតីព្រះអង្គបានជាក្នុងរាត្រីនោះព្រះអង្គទ្រង់ផ្ទំមិនស្កប់ស្កល់សោះលុះព្រឹកព្រៀងស្វាងព្រះសូរិយាកាលណាព្រះអនុរាជបានត្រាស់បង្គាប់ឲ្យហ្វូងវិចិត្រវោហាជាមហាមាត្រទៅស្ដីដណ្ដឹងនាងនារីនោះមកធ្វើជាព្រះស្ងំព្រះអង្គគ្រានោះព្រះរាជាបំរើបានប្រញាប់ប្រញាល់រហ័សរហួនតម្រង់ទៅកាន់លំនៅរបស់នាងពៅដែលឪពុកម្ដាយនាងបានចែកឋានចោលជាយូរឆ្នាំទៅហើយ
Niêng có bàn riêp chóm con lành đò xóm cúa, đâm bay tờ tuôn bờ riêch bòm rà. Châm nạy phốn vì chất vô hà, có chắp rai rắp sọp xích đấy chùm riêp niêng. Prom tiếng bố xa xá đòl phốp vi sân hà niêng, đá nâng trợ bàn lang thân nạ chìa bờ xóm ái khăn nông kri chạp chạp nì. Niêng cờ mộm, khmien dùl tổ tê, prom tam bia bờ riêch bòm rà. Được chân hà ấy, bán chia bệ anu riêch ông ní, sọp bệ tấy nâng niên ní khlăng nà. Rò rò lần nhít, bệ ông tàn tờ giếng mọc cỏ sáo nơ khăng krá bệ bồn lìa. Đại miên vùng phleich mà hào rí giang bì rù. Bán bệ cùng thoái chia tì cầm sát bệ tấy bệ ông. Kìa nú, bệ sông ai thầm mây ní, bán chô tờ chết bầm rá bệ ông chia prop cỏ đầy. Mình dù bần mãn, bệ anu riêch, có chát ai bộ bố chiêng ra chân á, chát chánh sáng bằng tiêng đòi thơm bài kìm, miền công phênh bài chuẩn, hai ái miền tí bà liến nâng tí diêm là bát bót chung vinh. Chạp tăng bì sáng bằng tiêng hai sách, bà ổng bàn nôm bộ bò rè vá từ bà tháp khăn ông tí nước chia sóc xem sàn. Bà anu rít bàn bà cá sàn nà mọt chmúc bằng tiêng nị thá, nực có bài chạy, bước dọc tam bà niêm bà ổng, đài nạ sọc thlọp sọc cho bà thà, bà bát bài chạy bà à. Châm nuôn bì chnàm tò mốc, bà sàm ạch bư, miên quá cùng rúp đọc khái, có bà sốt bán bà ổ rõ mùi bà ổng, miên bà phép nhờ nhầm bà mấy, cô chì nẹ miên bà nhà viên vầy. Bà bạch đá, sọ bà tấy nâng bà rít chạy bọt ní khlăng nà. Rốt rốt tháng ngày, bà ổng tàn bà lai lê nâng bà rít chạy bọt xâm lạnh. Lúc bà rít cậu mà ní chạm ràn bà chún bàn buồn chân nắm, đã chìa bà bạch đá có trốn bà đồng rầy. Chẳng ai bà rít chạy bọt bàn chì nẹ bạch mùi bà ổng, bòm tiền ai school vọt tà nạ thó nây á bà tế nì nịp hòn. Bà anu riêch có chất ai bà riêch bòm rà ớ, chún bà ai dạ bót tự phá nhá ai sạc xá nợ ai mà hà bà tế chân. Bà kìa nú, miền tái bà tế chân mùi tê, đại bù cái kháng vừa chia sát chiêng bà tế ai tiết khăn nông à xì thập vip. Riêch chạc cô má, krap bằng cung lìa bà bạch đá, nâng bà mịt đá, đại bán tờ tuôn bò sọc xa thuốc cá chì chẳng đòn. Xâm bờ thống đã nốm dọc bà rì chạy bọt. Rồi bỏ sạch đại kránh, bàn tranh bí bà tế Campuchia, chlong cắt mà hà xa cổ, đồng rong tất đó đàn chân. Cảy đáy bà rì chạy bọt tranh bọt tử, bà mà niên bớ bùm rì đi xó, tức múc bà niên đã thlọp tài sọc như nhầm bàm bấy, có bà khlai tờ chìa sạp bùn. Bày đổi bộ phá trời cầm đáy, bà sở rơi giá khăn nông cầm hạ rạch đầy. Châm này bà anu riêch, chì bà sva mây bà niêng, có bùm sâu sửu bà cái đôi thòm đá đài. Chạy tại miên bà rục xên xên nhòm nhí bà ổng xăng tè rọt ngay. Nòm oi bà ổng miên bà cái dạp bùl tuân xói chía lụm đạp. Hạt này hỏi bàn chú bì gói bì chân nằm ni. Bà ổng bàn xói tí vâng cụt tử, vì thị bốn bà sọp có bàn chặt chanh lợn. Đại riết bà rô vá rô bọt trùng, miền tiền sạch đạch kránh đại nữ trụ trá anna khách nì nì. Bàn giếng một chụp chùm chuối nhằn vì thị bốn nếu, ỏi bàn chí ở là rực phòng. Lúc vì thị bốn bàn chọc sọp cụp hơi, sạch đạch kránh thăm ấy đại trứ một căn cắp khách công phụng chàm nú. Bán tờ tăng tì cân lái nơi ở thập bồn khu mùng. Đã sọc tháng ấy, bán tờ chì sọc. Chị tí bà chung chun muối dàng sọc sọc đóm trong khách cầm bồn chàm. Mà lọ hỏi, bần tì chá, đại bà bát bà cháy bà cha sàng nú. Còn nữ tùm nì khuyến mà nữ ưu ó đuôi mùn. Còn tờ chìa bộ ràn sát hán xâm ráp nẹ tu sà nà. Trong này, bà sọc nằm bử có chút nơi khu nâng bần tí nụ đài. Bà niêng thlop tên nữ ai lâm nơi chắc ra bóc bà niêng vinh. Nị giấy bì bà rì chạy bót đài nơi ai bà tế chánh.
ថ្ងៃមួយទ្រង់បានទទួលដំណឹងថាព្រះបិតាព្រះមាតាសោយព្រះទីវង្គតអស់ទៅហើយទាំងបន្ទាជាកេរ្តិ៍ដំណាលពីព្រះបិតាសាងនោះក៏គេបោះបង់ចោលដែរថែមទាំងមានស្ដេចក្រាញ់ថ្មីបានតាមព្យាបាទព្រះរាជវង្សនេះផងព្រោះថាកាលព្រះបិតាគ្រប់គ្រងអាណាខេត្តនោះបានធ្វើទុកបុកម្នេញគ្រួសារគេបានជាគេត្រូវតែសងសឹកក្នុងគ្រានោះវិញដំណឹងទាំងនេះជាពាក្យមិនពិតឡើយគឺពពួកនិមឺនចិនគេនាំគ្នានិយាយកុហកត្រង់ដើម្បីកុំឲ្យត្រង់ត្រឡប់មកប្រទេសខ្មែរវិញដែលយល់ថាព្រះអង្គជាកុមារមួយមានប្រាជ្ញាឆ្លៀសវៃដល់ថ្ងៃក្រោយនឹងបានជាបណ្ឌិតមួយខាងវិទ្យាសាស្ត្រនិងយុទ្ធសាស្ត្រត្បិតព្រះអង្គតែងមានព្រះហឫទ័យក្លាហានជានិច្ចត្រង់ទទួលដំណឹងអកុសលនេះហើយព្រះរាជកុមារស្លុតព្រះចន្ទាតែខំទប់ប្រកាយដោយក្តីក្លាហានប៉ុន្តែត្រង់មិនព្រិចទេមាតុភូមិជាទីសព្វប្រតិបំផុតរបស់ត្រង់ត្រង់សង្វាតសិក្សាវិជ្ជាគ្មានហ៊ានសម្រាប់ផ្ដេសផ្ដាសឡើយក្នុងរវាងប្រតិ20វស្សាព្រះអង្គបានឡើងឋានៈទីប្រឹក្សារបស់បញ្ជាការសឹកនៅប្រទេសចិនគ្រាផុតពេលប្រជុំប្រឹក្សាត្រង់តែងព្យាយាមចូលទៅសិក្សាក្នុងសំណាក់អាចារ្យទីសាប៉ាខម៉ោកមួយដែលល្បីឈ្មោះជាងគេជាយូរឆ្នាំមកហើយអំឡុង10ឆ្នាំតរៀងមកទ្រង់បានជាបណ្ឌិតខាងវិទ្យាសាស្ត្រហោរាសាស្ត្រនិងយុទ្ធសាស្ត្រហើយបានជាទីប្រឹក្សារបស់ព្រះចៅក្រុងចិនផងដែរកិត្តិនាមរបស់ទ្រង់ឡើងល្បីខ្ចោះខ្ចាយពេញតែមហាប្រទេសនោះប្រជាជាតិចិនទាំងប្រុសស្រីនាំគ្នាគោរពរាប់អានព្រះអង្គមិនដែលពោលប្រទូសអ្វីឡើយដូច្នេះហើយបានជាគេសន្មតប្រណីមព្រះអង្គតាមភាសាចិនថាសាមប៉ាងកុងប្រែថាព្រឹទ្ធាចារ្យចេះសង្គ្រោះ3យ៉ាងគឺអ្នកប្រាជ្ញ3ប្រការវិលាននោះទ្រង់បានខិតខំបំពេញករណីយកិច្ចនៅក្នុងប្រទេសចិនយ៉ាងពេញកម្លាំងប្រកាយដែលបណ្ដាជនជាតិចិនគ្មានអ្នកណាមួយអាចស្មានថាព្រះអង្គលះបង់ប្រទេសចិនឡើយលុះដល់ព្រះជន្មជាង30ព្រះវស្សាទ្រង់បានចូលទៅគាល់ព្រះចៅក្រុងចិនសុំព្រះរាជានិញ្ញាតដើម្បីធ្វើដំណើរចេញទៅស្រុកក្រៅពិនិត្យអស់កិច្ចការរបស់ទ្រង់ព្រះចៅក្រុងចិនក៏ទ្រង់ព្រះរាជានិញ្ញាតតាមសេចក្តីសុំរបស់សាមប៉ៅកុងទ្រង់គ្មានត្រូវការនឹងរាជពលហែហោមតាមការពារព្រះអង្គឡើយទ្រង់ព្រះភ័ស្សសំលៀកបំពាក់ដូចជាអ្នកស្រែសុតសាតពួកនិមឺនធំទាំងឡាយនាំគ្នាកោតសរសើរកលល្បិចរបស់ព្រះអង្គដែលចេះក្លែងព្រះកាយដើម្បីស៊ើបសួរសុខទុក្ខរបស់រាជនៅនិគមជនបទនិងធ្វើសង្កេតរបស់ពពួកអ្នករាជការតើធ្វើតាមបញ្ញត្តិច្បាប់ដោយចេះត្រាប្រណីប្រជានិរិះឬទេនិយាយពីព្រះចៅក្រុងចិនកាលបោះបាត់បណ្ឌិតសាមប៉ៅកុងហើយក៏ចាត់ឲ្យនិមឺនជាច្រើនរូបស៊ើបសួររកមាននិមឺនម្នាក់បានធ្វើដំណើររហូតមកដល់ប្រទេសខ្មែរត្បិតគេដឹងថាបណ្ឌិតនេះមានចិត្តកំណត់ជាខ្មែរប៉ុន្តែទម្រាំនិមឺននោះមកដល់លោកបណ្ឌិតព្រៀមបានទទួលអនិច្ចកម្មទៅហើយនិមឺននោះបានធ្វើគាវរកិច្ចចំពោះមុខរូបថ្មនេះហើយបានចារឹកឈ្មោះបដិមាករនេះជាអក្សរចន្ទាសាមប៉ៅកុងទុករហូតមកសប្តាហ៍ថ្ងៃនេះនៅស្រុកបានសាងគុហាមួយដោយបាយអក្របពីលើបដិមាករនេះរាល់ពេលរដូវបុណ្យខ្មែរឬបុណ្យចិនមានមនុស្សជាច្រើនរយនាក់បានចូលទៅអុជធូបទៀនបូជាដល់បដិមាករនោះហើយមានជនខ្លះទៀតបានធ្វើជាកិច្ចបូលស្នែងប្របីនិងបូលដោយរលាក់ចង្កឹះហើយពោលថាឆុតពូកែណាស់ទុកជាមានគ្រោះថ្នាក់យ៉ាងណាឬចង់ដឹងពីផលរបស់អ្វីមួយ
គេអាចទាយត្រូវភ្លាមមិនតែប៉ុណ្ណោះកាលពីរវាងពុទ្ធសករាជ2470ប្លាយមានពួកអ្នកជំនួញនៅក្រុងកំពង់ចាមបាននាំគ្នាទៅបង្វិលរូបថ្មនោះឲ្យបែរមុខមកខាងត្បូងឲ្យត្រូវតាមទំនងផ្លូវចូលតែដល់បំបែរមុខរូបតាព្រំនោះទៅស្រុកនោះក៏កើតជំងឺមានអ្នកស្រុកស្លាប់ជាច្រើនកាលនោះខ្មោចតាព្រំបានចូលរូបជាដាមជារូបបញ្ជាន់នៅភូមិសណ្ដានឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមប្រាប់អ្នកស្រុកថាកុំបំបែរមុខរូបអញទៅឯណាអញត្រូវតែបែរមុខទៅទិសខាងលិចសំពះឈ្មោះទៅចិត្តដីខ្មោចម្ដាយអញក្រោយពីខ្មោចតាព្រំចូលមកនោះអ្នកស្រុកគេបំបែរមុខរូបតាព្រំទៅទិសខាងលិចដូចដើមវិញនៅរហូតដល់សប្ដថ្ងៃនេះThank you.